កម្ពុជាចង់ឲ្យសភាដើរតួនាទីកាន់តែសំខាន់និងសកម្មដើម្បីការពារសន្តិភាពនិងសន្តិភាពពិភពលោកដែលកំពុងតែបែកបាក់ខណៈដែលកម្ពុជាកំពុងរៀបចំធ្វើជាម្ចាស់ផ្ទះនៃសន្និសីទប្រធានសភានៃអន្តរសភាលើកទី2ចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែសីហាឆ្នាំ2026ខាងមុខនេះកម្ពុជាពិតជាចង់ឲ្យសភានិងព្រឹទ្ធសភាដែលជាស្ថាប័ននីតិបញ្ញត្តិរបស់ប្រទេសនានាកាន់តែមានតួនាទីនិងសកម្មភាពរស់រវើកបន្ថែមទៀតដើម្បីប្រកៀកស្មារជាមួយនឹងស្ថាប័ននីតិប្រតិបត្តិនៅក្នុងសម័យប្រទេសធានាឲ្យបាននៅការពារសន្តិភាពនិងសន្តិភាពនៅក្នុងប្រទេសខ្លួនក៏ដូចជានៅលើពិភពលោកទាំងមូលសន្និសីទប្រធានសភានៃអន្តរសភាលើកទី2នឹងប្រព្រឹត្តទៅនៅពេលដែលសហគមន៍អន្តរជាតិកំពុងតែប្រឈមមុខនឹងសម័យកាលដ៏ស្មុគស្មាញបំផុតមួយនៅក្នុងយុគសម័យប្រវត្តិសាស្ត្រថ្មីនេះចំនួនប្រដាប់អាវុធការប្រជែងគ្នាខាងភូមិសាស្ត្រនយោបាយការកើនឡើងនៃនានាការឯកតោភាគីនិយមគាំពៀនិយមភាពមិនប្រកបប្រជាផ្នែកសេដ្ឋកិច្ចនិងការវិវត្តដ៏លឿននៃបច្ចេកវិទ្យាពិតជាពេលវេលាដែលស្ថាប័ននីតិបញ្ញត្តិគួរតែពង្រឹងនិងពង្រីកសកម្មភាពឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតដើម្បីធានាឲ្យប្រទេសនីមួយៗអាចរក្សាបាននូវសន្តិភាពនិងចូលរួមចំណែករក្សាសន្តិភាពពិភពលោកមួយប្រកបដោយសុខដុមនីយកម្មនិងវិបុលភាពក្រោមប្រធានបទសាមគ្គីភាពដើម្បីសន្តិភាពនិងវិបុលភាពរួមគ្នាការពង្រឹងច្បាប់អន្តរជាតិនិងការដោះស្រាយជម្លោះដោយសន្តិវិធីគឺជាការឆ្លុះបញ្ចាំងនៅគោលបំណងនិងឆន្ទៈពិតប្រាកដរបស់សភានិងព្រឹទ្ធសភាកម្ពុជានៅពេលដែលខ្លួនធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍អន្តរជាតិដ៏មានសារៈសំខាន់នេះអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយការទូតត្រូវបានគេមើលឃើញយ៉ាងទូលំទូលាយតាមរយៈសកម្មភាពរបស់រដ្ឋាភិបាលនិងក្រសួងការបរទេសប៉ុន្តែទោះជាយ៉ាងណាក៏ដោយបញ្ហាប្រឈមនាសម័យទំនើបទាមទារការចូលរួមកាន់តែទូលំទូលាយអង្គសភាក្នុងនាមជាតំណាងប្រជាជនបានកំពុងតែដើរតួនាទីមិនអាចខ្វះបានក្នុងការបង្កើតច្បាប់ធានាការទទួលខុសត្រូវរបស់រដ្ឋាភិបាលការលើកកម្ពស់សន្តិនិកនិងការកសាងគាំទ្រពីសាធារណជនសម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិដូច្នេះការទូតសភាបានក្លាយជាការបំពេញបន្ថែមដ៏សំខាន់ចំពោះច្រកការទូតជាប្រពៃណីដោយបង្កើតបណ្ដាញបន្ថែមដែលបង្កើនការជឿទុកចិត្តរវាងគ្នានឹងគ្នាដើម្បីរក្សាសន្តិភាពនិងសន្តិភាពពិតប្រាកដនៅក្នុងប្រទេសតំបន់និងពិភពលោកជាការពិតការបង្កើតនៅព្រឹត្តិការណ៍នេះឡើងកាលពីឆ្នាំ2025បានឆ្លុះបញ្ចាំងរួចហើយពីការទទួលស្គាល់កាន់តែខ្លាំងឡើងថាស្ថាប័ននីតិបញ្ញត្តិពិតជាមានការចូលរួមចំណែកដ៏មានអត្ថន័យក្នុងការជំរុញសន្តិភាពនិងស្ថិរភាពក្រៅពីសេចក្តីប្រកាសជាផ្លូវការវេទិកានេះនឹងផ្ដល់ឱកាសសម្រាប់មេដឹកនាំសភាមកពីប្រព័ន្ធនយោបាយវប្បធម៌និងតំបន់ផ្សេងៗគ្នាដើម្បីផ្លាស់ប្ដូរទស្សនៈកំណត់អត្តសញ្ញាណផលប្រយោជន៍រួមលើកទឹកចិត្តដល់កិច្ចសហប្រតិបត្តិការជាក់ស្ដែងនិងចូលរួមចំណែកពង្រឹងពហុភាគីនិយមដែលកំពុងរងការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរការសន្ទនាបែបនេះប្រហែលជាមិនអាចដោះស្រាយជម្លោះភ្លាមៗបានទេប៉ុន្តែវាជួយបណ្ដុះការយោគយល់គ្នាទៅវិញទៅមកដែលជារឿយៗអវត្តមាននៅពេលដែលភាពតានតឹងកើនឡើងការសង្កត់ធ្ងន់លើការពង្រឹងច្បាប់អន្តរជាតិនិងពហុភាគីនិយមគឺមានសារៈសំខាន់ខ្លាំងណាស់ក្នុងយុគសម័យដែលត្រូវសម្គាល់ដោយផលប្រយោជន៍ជាយុទ្ធសាស្ត្រប្រកួតប្រជែងនិងភាពមិនប្រកបប្រជាកាន់តែខ្លាំងឡើងដូចសពថ្ងៃការប្រកាន់ខ្ជាប់នៅច្បាប់អន្តរជាតិនៅតែជាមូលដ្ឋានគ្រឹះដ៏គួរឲ្យទុកចិត្តបំផុតមួយសម្រាប់ការរួមរស់ដោយសន្តិភាពក្នុងចំណោមប្រជាជាតិការគោរពអធិបតេយ្យភាពបូរណភាពទឹកដីការដោះស្រាយជម្លោះដោយសន្តិវិធីនិងគោលការណ៍ដែលមានចែងក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិមិនមែនជាឧត្តមគតិអរូបីទេចំណុចសំខាន់ទាំងនេះគឺជាការការពារដ៏សំខាន់ប្រឆាំងនឹងអស្ថិរភាពតំបន់និងពិភពលោកនៅពេលដែលគោលការណ៍ទាំងនេះត្រូវបានគាំទ្រជាប់លាប់យន្តការនេះនឹងបង្កើតភាពអាចទស្សន៍ទាយបានកាន់តែច្រើនហើយឈានដល់ការកាត់បន្ថយហានិភ័យនៃការប្រឈមមុខដាក់គ្នានិងលើកកម្ពស់លក្ខខណ្ឌអំណោយផលដល់ការអភិវឌ្ឍប្រកបដោយចីរភាពសន្និសីទនេះក៏ត្រូវបានរំពឹងថានឹងគូសបញ្ជាក់ពីសច្ចភាពដ៏ស្ថិតស្ថេរមួយផងដែរគឺសន្តិភាពនិងវិបុលភាពដែលជាយន្តការមិនអាចកាត់ផ្តាច់ចេញពីគ្នាបានទេកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពមិនអាចរីកចម្រើនក្នុងអំឡុងពេលនៃជម្លោះបានទេជាសក្ខីកម្មពិតអស្ថិរភាពនិងរំខានដល់ពាណិជ្ជកម្មការវិនិយោគសន្តិសុខស្បៀងសន្តិសុខធម្មពលការអភិវឌ្ឍបញ្ហាប្រឈមសកលដូចជាការប្រែប្រួលអាកាសធាតុជំងឺរាតត្បាតការគំរាមកំហែងតាមអ៊ីនធឺណិតនិងឧក្រិដ្ឋកម្មឆ្លងដែនមិនអាចដោះស្រាយដោយប្រសិទ្ធភាពដោយប្រទេសណាមួយដែលធ្វើសកម្មភាពតែម្នាក់ឯងនោះទេតួនាទីរបស់កម្ពុជាជាម្ចាស់ផ្ទះមានសារៈសំខាន់ជានិមិត្តរូបជាពិសេសចំពោះសន្តិភាពទោះបីជាមកដល់ពេលនេះនៅតែមានប្រទេសមួយចំនួនមិនយល់ពីតម្លៃនៃសន្តិភាពយ៉ាងជ្រាលជ្រៅដែលកម្ពុជាកំពុងតែចង់បានកម្ពុជាបានរងគ្រោះនឹងជម្លោះជាច្រើនទសវត្សរ៍មុនពេលសម្រេចបាននូវសន្តិភាពពេញលេញនិងស្ថិរភាពយូរអង្វែងតាមរយៈការផ្សះផ្សាជាតិចាប់តាំងពីចុងឆ្នាំ1998មកដល់ពេលនេះ
បទពិសោធន៍ដ៏កម្ររបស់កម្ពុជាគឺជាសក្ខីភាពដែលសន្តិភាពគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់និងមិនអាចខ្វះបានសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធការកាត់បន្ថយភាពក្រីក្រនិងការចូលរួមលើឆាកអន្តរជាតិកាន់តែស៊ីជម្រៅភ្នំពេញសប្តាហ៍ថ្ងៃនេះមិនត្រឹមតែជារាជធានីរបស់ប្រទេសជាតិប៉ុណ្ណោះទេប៉ុន្តែជាការរំលឹកថាសង្គមអាចងើបឡើងវិញពីការបែកបាក់តាមរយៈការសន្ទនាការសម្របសម្រួលនិងការបដិញ្ញាចិត្តជាបន្តបន្ទាប់ចំពោះឯកភាពជាតិការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍នោះក៏ឆ្លុះបញ្ចាំងពីទំនុកចិត្តនិងការទទួលខុសត្រូវកាន់តែខ្លាំងឡើងរបស់ប្រទេសកម្ពុជានៅលើឆាកអន្តរជាតិផងដែរក្នុងប្រមាណឆ្នាំចុងក្រោយនេះកម្ពុជាបានក្លាយជាទីកន្លែងសម្រាប់ការសន្ទនាក្នុងតំបន់និងសកលដោយបង្ហាញពីឆន្ទៈរបស់ខ្លួនក្នុងការចូលរួមចំណែកប្រកបដោយស្ថាបនាចំពោះកិច្ចសហប្រតិបត្តិការពហុភាគីតាមរយៈការស្វាគមន៍ថ្នាក់ដឹកនាំសភាមកពីជុំវិញពិភពលោកកម្ពុជាកំពុងតែពង្រឹងការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការលើកកម្ពស់ការចូលរួមដោយសន្តិវិធីនិងពង្រឹងភាពជាដៃគូដោយផ្អែកលើការគោរពគ្នាទៅវិញទៅមកនិងផលប្រយោជន៍រួមយ៉ាងណាក៏ដោយភាពជោគជ័យនៃព្រឹត្តិការណ៍នេះគួរតែត្រូវបានវាស់វែងមិនត្រឹមតែដោយគុណភាពនៃការពិភាក្សាប៉ុណ្ណោះទេប៉ុន្តែថែមទាំងដោយសកម្មភាពដែលកើតឡើងជាបន្តបន្ទាប់ផងដែរសេចក្តីប្រកាសនិងសេចក្តីថ្លែងការណ៍មានតម្លៃយូរអង្វែងលុះត្រាតែបកប្រែទៅជាកិច្ចសហប្រតិបត្តិការនីតិបញ្ញត្តិជាក់ស្ដែងភាពជាដៃគូស្ថាប័នកាន់តែរឹងមាំនិងកិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់ដើម្បីគោរពបទដ្ឋានអន្តរជាតិសរុបទៅការទូតសភាត្រូវតែបន្តហួសពីសាលសន្និសីទដោយលើកកម្ពស់ការផ្លាស់ប្ដូរជាប្រចាំដែលរួមចំណែកដល់ការកសាងទំនុកចិត្តនិងដោះស្រាយជម្លោះដោយសន្តិវិធីមកដល់ពេលនេះប្រវត្តិសាស្ត្របានបង្ហាញយ៉ាងច្បាស់ហើយថាសន្តិភាពដ៏យូរអង្វែងមិនអាចសម្រេចបានដោយប្រើកម្លាំងទ័ពនោះទេវាត្រូវបានបង្កើតឡើងតាមរយៈការសន្ទនាការគោរពចំពោះភាពចម្រុះការប្រកាន់ខ្ជាប់នូវនីតិរដ្ឋនិងឆន្ទៈក្នុងការស្វែងរកចំណុចរួមទោះបីជាមានភាពខុសគ្នាក៏ដោយនៅក្នុងពិភពលោកដែលមានទំនាក់ទំនងគ្នាទៅវិញទៅមកកាន់តែខ្លាំងឡើងផលវិបាកនៃចំនួនលាតសន្ធឹងហួសពីព្រំដែនជាតិគោលការណ៍ទាំងនេះមានភាពពាក់ព័ន្ធជាងពេលណាទាំងអស់ប៉ុន្តែយើងសង្ឃឹមថាសន្និសីទប្រធានសភានៃអន្តរសភាលើកទី2នេះជាឱកាសសម្រាប់ការចូលរួមផ្នែកការទូតរបស់សភាដើម្បីរួមដៃជាមួយនឹងរដ្ឋាភិបាលនៃប្រទេសដែលចូលរួមដើម្បីរួបរวมគ្នារក្សាឲ្យបាននូវសន្តិភាពតម្រូវឲ្យមានការបដិញ្ញាចិត្តជាបន្តបន្ទាប់ពីរដ្ឋាភិបាលស្ថាប័ននីតិបញ្ញត្តិនិងសង្គមដូច្នេះតាមរយៈការនាំយកមេដឹកនាំសភាមកជួបជុំគ្នាក្រោមចក្ខុវិស័យរួមនៃសាមគ្គីភាពច្បាប់អន្តរជាតិនិងកិច្ចសហប្រតិបត្តិការដោយសន្តិវិធីអង្គសន្និសីទខាងមុខនឹងក្លាយជាឱកាសនៃការស្វែងរកការរួមគ្នានៃពិភពលោកប្រកបដោយស្ថិរភាពសុវត្ថិភាពនិងវិបុលភាពជាងមុន